បាទឥឡូវបងស្រីខ្ញុំប្អូនស្រីខ្ញុំប្រពន្ធខ្ញុំបាទចុះហែលទឹកហើយបាទយើងធ្លាប់ហែលនៅ South Carolina North Carolina Florida Key West បាទយើងហែល everywhere បាទម្ល៉េះឥឡូវហ្នឹងបើហែលនៅ Hawaii បាទ Yeah, it's great. Hey. Give that to you.បាទចៅវ៉ាន់ for like time បាទយើងមិននឹងមិនបានវិលមកកន្លែងនឹងទៀតទេបាទព្រោះថាជីវិតយើងវាបាទវាមិនវែងដល់ថាវិលមកកន្លែងតដែល2ដង3ដងទេព្រោះថាវិការវាមិនគ្រប់ទេបាទប៉ុន្តែអេតលីសមកម្ដងហ្នឹងយើងថតវាទៅបាទទុកជាអនុស្សាវរីយ៍បាទបងប្អូនមិនពេញចិត្តនឹងវីដេអូហ្នឹងគឺបើ skip ទៅបាទអានេះជា family ជាប្អូនបាទគ្រួសារខ្ញុំបងប្អូនខ្ញុំបាទយើងមិនងាយទេបងប្អូន36 37ឆ្នាំតរំបានមក spend time ជាមួយគ្នាវាមិនងាយបាទមិនងាយទេបាទបាទមិនងាយទេបាទអានេះវាជាផលប្រេងវាសនាជាផលតំណាងបាទបាទបាទបងប្អូនក៏ជើញទស្សនាទៅមើលទៅសบายភ្នែកដែរបានដោះបាយមួយចានដាក់នៅមុខណែកញ្ចក់អ៊ីនធឺណិតកញ្ចក់ TV ទៅទូរទស្សន៍ទៅមើលទៅបាទមើលទៅបាទសบายភ្នែកបាទសบายភ្នែកបាទឥឡូវហ្នឹងបាទណែបងបាទបងជាអាវីអានីបៅរិនរតដាតមើលម៉ៃហៀងបាទគេអូសម៉ៃហៀងទៅចុះទឹកបាទម៉ៃហៀងខ្លាចទឹកបាទម៉ៃហៀងក៏ខ្លាចទឹកបាទងាយទេបាទអានេះដូចយើងដែរបាទដឹកតោចុះមុជទឹកដែរអូសុំម៉ៃលទុំមិនដឹកតោចុះមុជទឹកដែរតោវាទេតោមិនដែលជំនួយទឹកក្នុងសមុទ្រទេបាទនៅយ៉ាប់តែបាទអូកលងីហើយបាទកលើងបាទតែប៉ុណ្្នឹងបាទកិតណែគ្រប់ក្រានបាទកិតគ្រប់ក្រានណាស់បាទ